Assalamualaikum warahmatullahi wabarakatuh. Nabi Muhammad sallallahu alaihi wasallam ban min prasap prab yeung tong akhni oi ban dong tha. Man kana yu'minu billahi wal yawmil akhir falyakun khairan aw liyasmut. Nabi Muhammad sallallahu alaihi wasallam ban prab yeung tha. Neak na ha da vi min chumnea teu chompuh Allah subhanahu wa ta'ala chi mechah. ហាមានជំនឿនឹងថ្ងៃបរលោកនឹងថ្ងៃកិយាមាត់ ফল យ៉ាកុល খৈរ៉ាន ចូអគេនិយាយនៅពាក្យសំដីណាដែលល្អល្អ ফল យ៉ាកុល খৈរ៉ាន ចូអគេនិយាយពាក្យសំដីណាល្អ អោលីយ៉ាស្មុត បើសិនជាគេមិនអាចនិយាយពាក្យសំដីដែលល្អបានទេ អោលីយ៉ាស្មុត ចូអគេ ឬអគេនៅស្ងៀម បើសិនជាគ្មានអ្វីដែលត្រូវនិយាយទេនៅឲ្យស្ងៀមកុំឲ្យនិយាយពាក្យសម្ដីដែលមិនល្អពាក្យសម្ដីដែលអាក្រក់ពាក្យសម្ដីដែលធ្វើឲ្យអ្នកអ៊ីស្លាមឆ្លោះប្រកែកគ្នាពាក្យសម្ដីដែលនិយាយទៅធ្វើឲ្យអ្នកជិតខាងរបស់យើងក្តៅក្រហាយពាក្យសម្ដីដែលនិយាយទៅធ្វើឲ្យមានបញ្ហារវាងអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាម وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته.